ស្វីតអីតែមកគូរឿងដល់ណាយើងក៏ស្វីតបានដែរមិនបងថាមើលយាយថាចាំបងដែរមកដែរបងអូឃើញអាឡឹកអត់ឃើញអាឡឹកណៃណាអាឡឹកមានបងដែរចាណបងអូក៏លក់កន្លែងនោះមកក៏ភ្លោះអត់តែមិនឃើញមែនទេឃើញគាត់ស្វីតពេកមិនញ៉ាំយាយបងអូឃើញញ៉ាំឃើញញ៉ាំថាអឺ
mình đang ở lại chỗ tuồng với bơ cha ở đây xa xong chỉ đai cù và miếng nhóm bóng dân bay kia mà dễ man man hai và man cho làm chuối quạt thời chỉ khmui là bỏ nhom à chỉ khmui à khmui ta vậy mà vậy lên đó khmui xưa bóng bôi mới quạt khmui mà mệt ta bóng bôi chưa à lại chơi bóng bôi bờ sân chỉ trong ở khmui à trong ở pu sân anh khmui phô mát sân thay ta à liên nhom khmui quạt bàn tay nó khnông riêng ai đây chả à Lộc ông sẽ tha. Miếng khnông khnông rương chi tua ong chan thla. Vậy đây. Chê, pê nơi khnông rương ở đai miên sạch rương đai ông thử ọp khmuoi sọ. Cha. À lấy đó lỡ cha ai miên miên sạch rương ai. Mình ọp ba mà đong đai ở sai snật. Sao mà đong tiệt. À lấy sao ọp mà đong tiệt. Sao mà đong rồi. Ông hay nơi khmuoi ba. Đai tí 2 tí 3 tí 4 nơi kẻ than chơi mơ phong cha ông. Ô. Ô. Cho cho cho. លោកពលរាអេកញ្ញាពលរារត់តាវៃខ្ញុំមកឥឡូវហើយបាទអូលោកអេវរីណៃអ៊ីនម៉ាយទ្រីមអរេអូយអីហេស្ដាប់អ្នកចម្រៀងឲ្យចង់ដូចភេទមកស្រឡាញ់ស្រីវិញខែចម្រៀងចម្រៀងនោះដូចអាសុំសុំម្ដងទៀតសុំម្ដងទៀតមើលចម្រៀងមកមកសុំម្ដងទៀតមើលបាទឥឡូវមកឯងណាអាឡាសុំសុំសុំជំនៀងម្ដងឃ្លៀនម្ដងទៀតមើលបាទតោះដល់ plain ក៏ plain សិនហើយក៏បាយសំដាយហេដល់ខាងអត់សំដាយសំដាយអត់សំដាយមកទៀតដែរWith you អត់ទៅមកអត់ទៅមកអូខប្រូច្រឡំប្រូអត់ឯងជាបត់នឹងតិចតារាជាមៀងរកមួយទៀតឡើងមកបាទអូយមែនតាខ្លាចហូបមកកំឡើងមកកំឡើងមកយ៉ាដូចក្នុងយ៉ាដូចក្នុងវីដេអូឃ្លីបកំឡើងមកអត់សោះទីទៅយើងតទៅយើងវិញហីហីមិនគឺប្រជុំតែនឹងឥឡូវបាទអូខេតទៀតក៏បានដែរបាទតតទៀតវាវាអឺតតទៀតអានឹងមកពី10តតទៀតសុំសុំឲ្យលោកស៊ូណូជាមួយនឹងកញ្ញាសុកសេនៀងបានអត់តសេពេជ្រជាងមកឃ្លៀមិញហ្នឹងទៅបាទអូសេពេជ្រថ្ងៃនេះបានស៊ីពីហងបានតថែមលុយទៀតបានងាយបាន2 3រងអញ្ចឹងអីតអូយមើលសៀតបែដងសេនៀងមិនអៀនណានេះអូសៀតបែដងគេចាណោបែដងអៀនទៅរកកន្លែងប្រមាត់បាត់ហើយតែសាតារាគេយកទាំង2ត្រូវចាប់រង្វាន់ឲ្យបងប្អូនចាមិនអាចចាប់ទុកយូរអត់បានទេចឹងបាទបងប្អូនគាត់ភ័យបាទបងមកខឹងលើហ្នឹងអញ្ចឹងសាច់រឿងហ្នឹងទុកថតរឿងស្នេហាក្រោយទៅចាំទុកសប្តាហ៍ក្រោយក្រោយទៀតបាទឥឡូវសុំក្រុមការងារយកបាទធុងឆ្នោតបាទអូណូសេនៀងនៅលក់មានស្អីគេចាអូបានអូបងអូលោកអើយបងប្អូនគាត់ខូចយ៉ាងម៉ែណាអើយបងសូណូហេតុអីក៏បងដាច់ដាប់ម៉ែអាសេពេជ្រមកឈរកន្លែងសេនៀងហើយឥឡូវសួរសិនដាច់ដាប់ហ្នឹងសួរសាលចង់អត់នោះបាទសង់អត់មិញថាម៉េចគេថាខ្ញុំនេះដាច់ដាប់មែនណាតាមប៉ិនខ្លួនឯងមកឈរកន្លែងគេនេះចាគេមានឈរណាអើយចង់មួយដែរមែនអត់ទេណាបងប្អូនគាត់អៀនចំនួននាងខ្ញុំគាត់ថាចាអត់ទេឥឡូវសុំចេញ